ปิธีโจลชนำขมายในวัดปฏิการามตายตายแต่ตีนขมายอเมริกันหนึ่งจนบอร์เตได้จ้องโยดังอัมพีวัปปะทวักขมายในชนำนี้คณะกรรมการหนึ่งปุตตบริษัทจำนวนจึงวัดปฏิการามบานาริบจ้องปิธีศาสนาศิลปะประไปในวัปปะทวักนั่งสการมาเพียบเซ็งได้บังโกอัยเมียนเพียบสบายรีรีลูกอ้ําสถิรในวีโอเอบานเตโจร่วมក្នុងពិធីចូលឆ្នាំនេះដើម្បីផ្ដិតយករូបភាពនៃទស្សនវិជ្ជាក្នុងពិធីចូលឆ្នាំមកជូនលោកអ្នកទស្សនាដូចតទៅសូមតែទេវតាឆ្នាំចាស់គឺមកប្រោប្រសិទ្ធិសាក្បាលមហាព្រំប្រជាពលរដ្ឋខ្មែរអមេរិកពីរដ្ឋផ្សេងៗប្រពៃពិធីចូលឆ្នាំថ្មីនៅវត្តពុទ្ធការាមក្នុងតំបន់រដ្ឋធានី Washington ដោយមានការរៀបចំពិធីសាសនានិងសម្ដែងសិល្បៈផ្សេងៗកញ្ញាប៉ាន់បូស្បាគឺជាអ្នកចម្រៀងស៊ូប្រាណូនិងជាអ្នកសម្ដែងសំខាន់ម្នាក់ It's a great honor to be performing in the US for the first timeជាកិត្តិយសដែលបានសម្ដែងនៅសហរដ្ឋអាមេរិកជាលើកទី1ហើយក៏ជាចូលឆ្នាំលើកទី1ដែរសម្រាប់ខ្ញុំពិធីនៅទីនេះខុសពីវត្តលង្កានៅភ្នំពេញខ្ញុំនឹកភ្នំពេញនិងជីវិតខ្ញុំនៅទីនោះកញ្ញាបុស្បាក៏ផ្ញើសារដល់អ្នកគ្រប់គ្រងនាងថាខ្ញុំនឹកអ្នកទាំងអស់គ្នារីករាយឆ្នាំថ្មីសូមជូនពរឲ្យអ្នកទាំងអស់គ្នាមានសុខភាពល្អសូមខំប្រឹងរៀនការអប់រំសំខាន់ណាស់សូមជួយគាំទ្រសិល្បៈគេឃើញយើងតាមរយៈសិល្បៈមិនមែនតាមសកម្មភាពឬការនិយាយស្ដីរបស់យើងទេនៅអាមេរិកយើងជាជនជាតិភាគតិចប៉ុន្តែសិល្បៈរបស់យើងធ្វើឲ្យយើងលេចធ្លោឡើងសិល្បៈរបស់ខ្មែរធ្វើឲ្យខ្ញុំមានមោទនភាពក្នុងនាមជាខ្មែរកម្ពុជាល្អណាស់សូមទៅលេងប្រទេសកម្ពុជាបណ្ឌិតទុនសវណ្ណប្រធានគណៈកម្មការវត្តពុទ្ធការាមបានប្រាប់ VOA អំពីកិច្ចខិតខំប្រឹងប្រែងរបស់គណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តខំធ្វើណាស់និយាយតាមពេចទៅគឺដើម្បីអីដើម្បីឲ្យខ្មែរយើងបានសប្បាយឲ្យស្គាល់នៅសិល្បៈខ្មែរណាគឺយើងខំធ្វើឲ្យវៃផ្លែកពិធីចូលឆ្នាំនេះក៏តាក់ទាញចិត្តសាសនានីដែលចង់ដឹងអំពីវប្បធម៌ខ្មែរដែរ1 2 3លោក Jonathan Bush គឺជាប្អូនប្រុសរបស់លោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិក George H. Bush Oh, it's fabulous. I mean, អស្ចារ្យណាស់ខ្ញុំមិនដែលឃើញការរីករាយបែបនេះទេមានសម្លៀកបំពាក់ស្អាតម្ហូបឆ្ងាញ់យើងមកទីនេះក៏ដើម្បីជួបសមាជិកគ្រួសារយូរមកហើយដែរយើងចាត់ទុកពួកគាត់ជាគ្រួសាររបស់យើងយើងជិតស្និទ្ធតាំងពីភ្នំពេញធ្លាក់នៅឆ្នាំ1975ពួកគេនៅជាមួយយើង7-8ខែអ្នកស្រី Susan Bidor អតីតអ្នកថតរូបនៅសេតវិមានក៏បានចូលរួមនៅក្នុងពិធីចូលឆ្នាំនេះដែរ I think it's very important forវប្បធម៌នីមួយៗដែលចូលមកអាមេរិកនេះត្រូវថែរក្សាប្រពៃណីរបស់គេដូចសប្តាហ៍ថ្ងៃនេះអ្នកអាចទៅមីនីសូតាអ្នកអាចឃើញជនជាតិស្កង់ឌីណាវប្រារព្ធពិធីវប្បធម៌របស់គេវាគួរតែកើតឡើងចំពោះគ្រប់សាសន៍ផ្សេងដោយសារតែវប្បធម៌ចម្រុះនេះហើយទើបធ្វើឲ្យអាមេរិកជាប្រទេសដ៏អស្ចារ្យមួយអតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិគឺលោកស៊ីវស៊ីចាន់ក៏មានវត្តមាននៅក្នុងពិធីចូលឆ្នាំខ្មែរនេះដែរពីបងដែលខ្ញុំមានសេចក្តីរីករាយទំផុតដែលខ្មែរយើងតែបានមករស់នៅសហរដ្ឋពីឆ្ងាយពីសុកយើងឆ្ងាយណាស់ហើយយើងនៅតែខំប្រឹងថែទាំអរិយធម៌វប្បធម៌របស់យើងគឺថាជាមោទនភាពដ៏សំខាន់លោកស៊ីវស៊ីច័ន្ទក៏បានជូនពរដល់ប្រជាពលរដ្ឋកម្ពុជាថាបាទខ្ញុំសូមឆ្លៀតឱកាសនេះដើម្បីជូនពរដល់បងប្អូនខ្មែរយើងទាំងអស់នៅស្រុកខ្មែរនិងនៅសុខអាទិត្យក្នុងពិភពលោកនេះសូមឲ្យបានជួបតែនឹងសុភមង្គលគ្រប់យ៉ាងណាយុវនៈសុខៈពលៈនៅបរិធានកម្ពុជាទាំងឡាយសូមអរគុណនេះក៏ជាឱកាសល្អមួយសម្រាប់ការជួបជុំមិត្តភ័ក្តិនិងញាតិសន្តានដែរខ្ញុំមកនៅស្រុកនេះ25ឆ្នាំផ្លែប៉ុន្តែអារម្មណ៍ខ្ញុំនៅថានៅស្រុកខ្មែរយើងបាទគ្មានណាល្អដល់ប្រទេសខ្មែរយើងបាទយ៉ាមានការរីករាយដែរដោយគិតថាខ្មែរនៅទៅស្រឡាញ់ខ្ញុំគេថាប្រពៃណីខ្មែរណាចានៅតែស្រឡាញ់ប្រពៃណីខ្មែរមកជួបជុំគ្នាសប្បាយទាំងអស់គ្នាចំណែកនិស្សិតខ្មែរដែលមកពីសាកលវិទ្យាល័យផ្សេងៗក៏បានចូលរួមនៅក្នុងពិធីចូលឆ្នាំនេះដែរខ្ញុំមកវត្តនេះដោយសារវត្តនេះឃើញមានប្រជាជនខ្មែរមកច្រើន
ហើយណាមួយគេមានសម្ដែងសិល្បៈរបាំផ្សេងផ្សេងដូចជាមានការសម្ដែងរបស់បុស្បាប៉ាន់ច្រៀងពីបទចម្រៀងរបស់សិនស៊ីសមុទ្រជាដើមខុសប្លែកត្រង់ថានៅខ្មែរគឺប្រជាជនភាគច្រើនយកមហូបទាំងស្រាក់ទាំងស្រាក់យកទៅវត្តហើយដើម្បីប្រគេនព្រះសង្ឃតែនៅទីនេះគឺប្រជាជននាំគ្នាលក់បោះតាំងជាលក់ជាលក់មហូបដូចជានំគ្រក់ទាំងបើហើយអ្នកដែលមកលេងនៅទីនេះនាំគ្នាទិញហើយមិនមែនតែមានតែប្រជាជនខ្មែរទេគឺមានទាំងប្រទេសមានទាំងប្រជាជនថៃឡាវហើយនិងជនជាតិជប៉ុនប្រទេសជាច្រើនទៀតក្រៅពីការសម្ដែងក៏មានការលក់វត្ថុសិល្បៈនិងវត្ថុវប្បធម៌និងនំចំណីជាច្រើនមកផងដែរអ្នកស្រីអៀនសុខានៃរដ្ឋមេរីឡែនគឺជាអ្នកលក់ទឹកអំពៅម្នាក់ចាចាប៉ាន់មានតែម្នាក់ខ្ញុំទេឥឡូវមានលោកពូន5នាក់ពូនថៃបងពូនលាវផងហើយមិនសូវជាបានចំណេញបានទេខ្ញុំធ្វើ3-4ឆ្នាំហើយលក់បន្លែលក់ផ្លែឈើហើយបើសិនណាជេប្រិយមិត្ត VOA ជាទីមេត្រីវត្តនៅរដ្ឋមេរីឡែនគឺត្រូវបានចាត់ទុកថាជាទីប្រជុំជននៃសកម្មភាពវប្បធម៌ខ្មែរដោយមានប្រជាពលរដ្ឋជាច្រើនចូលរួមជាពិសេសនៅក្នុងពិធីបុណ្យចូលឆ្នាំនេះពីទីក្រុង Silver Spring រដ្ឋ Maryland ខ្ញុំអឹមសុធិរិទ្ធ VOA